ដំណឹងល្អដំណឹងល្អមកដល់ទៀតហើយដំណឹងល្អមកដល់ទៀតហើយតោះមកដឹងអំពីដំណ ্লাই ប្រេងសាំងថ្មីចុះថៅក៍ជាងមុនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ28ខែកុម្ភៈឆ្នាំ2023សមាគមប្រិមတ်វល់មកកាន់នីតិព័រមៀនជាតិនិងអន្តរជាតិថ្មីៗបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុច Like ជាជីវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃ រាជិច្ចធានីភ្នំពេញយោងតាមលិខិតរបស់ក្រសួងពាណិជ្ជកម្មចុះផ្សាយនាថ្ងៃទី21ខែកុម្ភៈឆ្នាំ2023ស្តីអំពីតម្លៃលក់រីយប្រេងឥន្ធនៈនៅតាមស្ថានីយទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាសម្រាប់អនុវត្តទៅតាមតម្លៃមួយជុំប្រេងឥន្ធនៈលឺទីផ្សារអន្តរជាតិចាប់ពីថ្ងៃទី21ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2023បានឱ្យដឹងថាតម្លៃប្រេងសាំងធម្មតាមានតម្លៃ4000 350រៀលក្នុង1លីត្រចំណែកឯប្រេងសាំងមាស៊ូតមានតម្លៃ4300រៀលក្នុង1លីត្រតែប៉ុណ្ណោះហើយតម្លៃនេះបើធៀបនឹងតម្លៃដែលกระทรวงបានកំណត់កាលពី10ថ្ងៃមុនមានការចុះបន្តិចបន្តួចដែលកាលពី10ថ្ងៃមុនសម្រាប់ប្រេងសាំងធម្មតាមានតម្លៃ4400រៀលមានន័យថាចុះ50រៀលនឹងតម្លៃប្រេងសាំងមាស៊ូតមានតម្លៃ4350រៀលក្នុង1លីត្រ មានន័យថាចុះ50រៀលក្នុង1លីត្រ1លីត្រដូចគ្នាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទចុះដូចខ្ញុំនិយាយអញ្ចឹងបាទចុះឲ្យតែចុះ50រៀលក៏បានបាទណាឬក៏100រៀលក៏បានឲ្យតែចុះកុំឲ្យតែឡើងបាទរឿងរឿងសាំងមួយបាទបើឡើងបងប្អូនប្រជាពលរដ្ឋយើងគាត់ខមមិនសួរណាគាត់ថាឆ្ងល់ពេលចុះហាត់អីក៏ចុះតិចតិចម៉េះហើយពេលឡើងវិញគឺឡើងក្រឿតក្រឿតឡើងឡើងខ្ពស់តែម្ដង អណីវាអាស្រ័យទៅលើទីផ្សារបាទអាប្រេងពិភពលោកប្រិមត្តបាទវាប្រែប្រួលមិនទៀងបាទប្រែប្រួលមិនទៀងជួនទៅបាទត្រូវឡើងឡើងភ្លៀមអ៊ីចឹងទៅបាទជួនទៅត្រូវចុះចុះវិញភ្លៀមអ៊ីចឹងទៅណ៎ប្រិមត្តណាបាទវាអត់ទៀងទេបាទរឿងទីផ្សារដូចទីផ្សារភៀវហ៊ុនអ៊ីចឹងណាប្រិមត្តបាទត្រូវឡើងឡើងត្រូវចុះចុះបាទមកក្រើមកក្រើអ៊ីចឹងណាបាទហើយអ្នកតាមដាននឹងចេះតែតាមដានទៅ បាទរឿងតម្លៃប្រេងតម្លៃអីនេះប្រិមត្តបាទវាមានអីទៀងតាត់ទេបាទវាអត់មានអីទៀងតាត់ទេអញ្ចឹងតេតតងទៅនឹងកម្មវិធីនេះប្រិមត្តបាទចូលរូមបញ្ចេញមតិយោបល់បាទម្នាក់មួយផងហើយបាទសុនជិះលើកទៅលឺលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យតោះហើយយើងចាំតាមដានបន្តទៅទៀតតេតតងទៅនឹងតម្លៃប្រេងសាំងបាទឃើញថា10ថ្ងៃចុះផ្សាយម្ដងប្រិមត្តណាបាទ10ថ្ងៃចុះផ្សាយម្ដង អញ្ចឹងយើងអត់លម្ាក់តាមដានទេអញ្ចឹងមួយខែមានការប្រែប្រួល3ដងដល់ពីមុនបាទក្នុងមួយខែហ្នឹងគឺមានការប្រែប្រួល3ដងអញ្ចឹងយើងចាំតាមដានបន្តទៅទៀតតេតងទៅនឹងអឺបញ្ហានេះដល់ពីមុតបាទបញ្ហានេះអញ្ចឹងបងប្អូនទាំងអស់គ្នាតេតងទៅនឹងបាព័រមៀនក៏មានតែប៉ុណ្ណាដែរបាទជាចុងក្រោយសូមជម្រាបលា